រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប្លីងកែនបានបញ្ជាក់យ៉ាងដូចនេះថាមានការព្រួយបារម្ភយ៉ាងជ្រាលជ្រៅអំពីការប្រយុទ្ធគ្នានៅអំពើហិង្សាដែលកំពុងកើតឡើងនៅក្នុងប្រទេសសូដង់ជាពិសេសការគំរាមកំហែងដល់អាយុជីវិតជនស៊ីវិលស្លូតត្រង់ជាមួយគ្នានេះរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក James Cleverly បាននិយាយយ៉ាងដូចនេះថាពួកយើងអំពាវនាវឲ្យបញ្ឈប់អំពើហិង្សាជាបន្ទាន់ហើយវិលត្រឡប់ទៅរកការចរចាហើយនោះគឺជាលទ្ធផលដែលភាគីពាក់ព័ន្ធចង់បាននៅទីបំផុតលោកបន្តថាយើងនៅបន្តធ្វើការទាំងជាមួយមិត្តជិតស្និទ្ធរបស់យើងទាំងសហរដ្ឋអាមេរិកនិងមិត្តរបស់យើងនៅអាហ្វ្រិកនិងពិភពអារ៉ាប់ដ៏ធំទូលាយដើម្បីនាំមកនូវការផ្លាស់ប្ដូរឆ្ពោះទៅរកសន្តិភាពនិងលទ្ធិប្រជាធិបតេយ្យស៊ីវិលប្រមុខការទូតអង់គ្លេសរូបនេះបានសង្កត់ធ្ងន់ថាអនាគតស្ថិតនៅក្នុងដៃរបស់មេតបដែលចូលរួមក្នុងការប្រយុទ្ធនេះហើយពួកយើងអំពាវនាវឲ្យពួកគេដាក់សន្តិភាពជាមុនសិនដើម្បីបញ្ចប់ការប្រយុទ្ធគ្នាហើយវិលត្រឡប់ទៅរកការចរចាគ្នាវិញនោះហើយជាអ្វីដែលប្រជាជនសូដង់សមនឹងទទួលបានហើយយើងនឹងបន្តស្វែងរកមធ្យោបាយដើម្បីគាំទ្រផ្លូវនោះឲ្យត្រឡប់ទៅរកសន្តិភាពវិញ។